ណានៅក្នុងគម្ពីរកូរិនថូសខ្សែទី1បានប្រាប់យើងថាជំពូក15បានប្រាប់យើងថាព្រះអង្គបានលះបង់ព្រះជន្មព្រះអង្គណាសុពុតត្រូវបានគេយកទៅបញ្ចុះក្នុងភ្នំប៉ុន្តែ3ថ្ងៃក្រោយមកព្រះអង្គមានព្រះជន្មឡើងវិញការលះបង់របស់ព្រះយេស៊ូវគឺសម្រាប់អស់អ្នកណាដែលជឿជឿលើអំណាចនៃការរស់ឡើងវិញជឿលើការលះបង់របស់ព្រះអង្គអ្នកនោះទទួលហើយនឹងបានទទួលការប្រោសជីព្រឹកនេះមិនមែនគ្រាន់តែជាធ្វើពិធីប្រគ្រប់កិច្ចឬជាពិធីមួយដែលយើងតែងតែធ្វើទេប៉ុន្តែខ្ញុំចង់បបួលឲ្យបងប្អូនជឿអាមែនខ្ញុំចង់ឲ្យបងប្អូនធ្វើពិធីនេះដោយជឿដោយប្រើជំនឿរបស់អ្នកបងប្អូនថានៅពេលដែលដៃខ្ញុំកាន់ចំណិតនំប៉័ងនៅពេលដែលដៃខ្ញុំកាន់ពែងដែលតំណាងឲ្យព្រះហស្ថព្រះយេស៊ូវសូមបងប្អូនធ្វើការមួយជាមួយខ្ញុំសូមឲ្យបងប្អូនសុំទៅព្រះយេស៊ូវសូមទៅព្រះអង្គថាព្រះអង្គម្ចាស់ព្រះអង្គជាព្រះនៃទ្រង់ព្រះសូមព្រះអង្គប្រោសទូលបង្គំឲ្យឡើងជាសូមព្រះអង្គសង្គ្រោះជីវិតទូលបង្គំចេញពីចំណងនៃអន្ទាក់របស់សាតានដែលបានទាក់នៃជីវិតកូនឲ្យរួចឲ្យកូនឈ្នះគ្រប់ទាំងសេចក្តីលពងផ្សេងផ្សេងឲ្យកូនដើរចេញពីការដែលកូនប្រព្រឹត្តផ្សេងផ្សេងក្នុងជីវិតកូនខ្ញុំដឹងថាលោកអ្នកបងប្អូននិងខ្ញុំនៅមានចំណែកច្រើនណាស់នៅក្នុងជីវិតយើងដែលជាប់ជាមួយនឹងចំណងផ្សេងផ្សេងថ្ងៃនេះខ្ញុំបបួលបងប្អូនទាំងខ្លួនខ្ញុំតធ្វើជាមួយគ្នា។